ព្រះជាតកនេះគឺចង់និយាយអំពីរឿងចក្ខណៈឧបាសកឲ្យជារសនៃសច្ចធម៌ចាត់ជាឱសថទិព្វក្នុងលោក។ នៅសេហលទ្វីបមានឧបាសកម្នាក់ឈ្មោះចក្ខណៈ។ ឧបាសកនោះកាលនៅពីក្មេង ម្ដាយកើតរោគក្នុងសរីរៈ ហើយយកពេទ្យមកមើលរោគនោះ។ ពេទ្យប្រាប់ថា បើបានសត្វទន្សាយយកមកធ្វើថ្នាំ ទើបរងាប់រោគនេះបាន។ ឮពាក្យពេទ្យដូច្នោះ បងក៏បង្កើបចក្ខណៈជាប្អូនថា ចូលឯងទៅស្រែឯណោះ ស្វែងរកសាច់ទន្សាយស្រស់មកយកធ្វើថ្នាំ។ គ្រានោះចក្ខណៈក៏ទៅតាមបង្គាប់បង បានឃើញទន្សាយមួយកំពុងស៊ីសន្ទូងដែលលោកខ្ចីខៀវនៅវាស្រែ។ ឯទន្សាយឃើញចក្ខណៈក៏ភ័យណាស់ ក៏ស្ទុះបោលទៅតាក់ជើងនឹងវល្លិស្មៅឮសូរគិរិគិរិ។ ចក្ខណៈឧបាសកឮសូរសំឡេងស្រែកនោះ ក៏ចូលទៅចាប់បំណងនឹងសម្លាប់យកសាច់ធ្វើឱសថឲ្យម្ដាយដែលកំពុងឈឺ ស្រាប់តែមានគំនិតមួយផុសឡើងថា អញមិនគួរផ្ដាច់បងជីវិតសត្វដទៃព្រោះជីវិតម្ដាយអញឡើយ។ លុះគិតដូច្នោះហើយ ក៏លេងទន្សាយនោះដោយពាក្យពោលប្រកបដោយសេចក្តីអាណិតអាសូរថា ទន្សាយអ្នកទៅចុះ ចូលទំពាលស៊ីស្មៅនឹងទឹកជាមួយនឹងទន្សាយទាំងឡាយក្នុងប្រហៀម តាមសេចក្តីគាប់ចិត្តអ្នកចុះ យើងឥតសម្លាប់អ្នកទេ អ្នកកុំភ័យអីសោះ។ ទន្សាយក៏បោលចូលទៅក្នុងព្រៃទៅ។ លុះចក្ខណៈត្រឡប់ទៅផ្ទះវិញ បងក៏សួរថា ឯណាទន្សាយ? គាត់ក៏ប្រាប់រឿងរ៉ាវសពគ្រប់ បងក៏ស្ដីបន្ទោសជាច្រើន ទើបគាត់ចូលទៅចិត្តម្ដាយ ហើយពោលសច្ចវិចារថា ខ្ញុំតាំងពីកើតមកធំប៉ុណ្ណេះ មិនដែលសម្លាប់សត្វម្ដងឡើយ ដោយសច្ចវិចារនេះ សូមឲ្យរោគជាសះស្បើយមួយរំពេច។ មាតាក៏ជាស្រឡាំងចាក់រោគ ពេលដែលចក្ខណៈជាកូនធ្វើសត្យាទិដ្ឋាននោះហើយ។ វិជាដកនេះក៏ចប់តែប៉ុណ្ណេះឯង សូមអនុមោទនា។